អាកាសយានដ្ឋានអន្តរជាតិភ្នំពេញនឹងបិទដំណើរការទាំងស្រុងនៅខែកក្កដាខាងមុខនេះច្បាស់ជាយល់ច្រឡំសបាយនឹងប្រលានយន្តហោះថ្មីនៅតាខ្មៅដែលជាកម្ចីរបស់ចិនដាក់ឈ្មោះហ៊ុនសែនមនុស្សខ្លះច្រឡំមោទនភាពទោះជាអ្នកប្រឆាំងឬមិនប្រឆាំងមានមោទនភាពនិងត្រេកអរអត់ខ្វាយខ្វល់មនុស្សជាច្រើនក៏មានមោទនភាពនិងត្រេកអរប៉ុន្តែជួយចាប់នឹងការបិទប្រលានយន្តហោះចាស់ហើយមនុស្សជាច្រើនទៅណាក៏អត់យល់ថាវាគឺជាមហន្តរាយវាមិនមែនជាការអភិវឌ្ឍទេថ្ងៃនេះស្ទនតារាមនុស្សទី1ដែលចេញមកនិយាយរឿងហ្នឹងហើយបងប្អូនអាចស្ដាប់យកទៅពិចារណាបានបើបានប្រលានយន្តហោះថ្មីបិទឬបំផ្លាញខ្ញុំចង់សម្ដៅទៅលើពុះលក់ទៅជាកន្លែងខារ៉ាអូខេនិងផ្ទះល្វែងអានឹងហៅបំផ្លាញណាប្រទេសជាតិហ្នឹងបំផ្លាញណាគឺវាបង្ហាញពីប្រទេសមួយដែលមានសេដ្ឋកិច្ចអន់និងមហន្តរាយវប្បធម៌មួយណាមហន្តរាយវប្បធម៌មួយបងប្អូនច្បាស់ជាសួរគណៈបច្ចុប្បន្នខំទៅហើយជំនួសណាអាមិនបាននិយាយថាសេដ្ឋកិច្ចអន់អាមិនឯងមើលពលានយន្តហោះនេះហើយគេបានអាថ្មីហើយគេមិនចង់ចាស់ទៅអានោះវាធំជាក្រុងការវិវត្តពីស្នាដៃយើងទៅហោះបើកណាបានពលានយន្តហោះថ្មីបាត់ឬបំផ្លាញអាចាស់វាបញ្ជាក់ពីភាពអន់ថយពីភាពអន់ធ្លាក់ចុះនៃសេដ្ឋកិច្ចនិងមហន្តរាយវប្បធម៌ឥឡូវខ្ញុំយកពីការធ្លាក់ចុះនៃសេដ្ឋកិច្ចនិងមហន្តរាយវប្បធម៌ខ្ញុំសួរបងប្អូននៅក្រុងបាងកកមានប្រលានយន្តហោះប្រមាណតាមខ្ញុំដឹងប្រលានយន្តហោះនៅក្រុងបាងកកមាន2គឺប្រលានយន្តហោះសុវណ្ណភូមិនិងប្រលានយន្តហោះដនមឿងដែលតាក់ស៊ីស៊ីនវត្រាដែលគាត់ចុះនៅដនមឿងនេះហេតុអីបានជាប្រទេសថៃមានប្រលានយន្តហោះសុវណ្ណភូមិហើយមិនតំតិចប្រលានយន្តហោះដនមឿងចោលមិនលុបប្រលានយន្តហោះដនមឿងនេះឲ្យទៅក្រុមហ៊ុនផ្ទះល្វែងនិងកាស៊ីណូចិនហេតុអីសំខាន់នៅក្នុងតម្រូវការសេដ្ឋកិច្ចណាគឺរបស់ដែលថៃវាបញ្ជាក់អំពីភាពរីកចម្រើនរបស់បានមួយកំទេចមួយវាបញ្ជាក់ពីភាពដើរថយក្រោយបងប្អូនណាដើរថយក្រោយអានេះខ្ញុំគាត់លើកចំណុចប្រទេស2ខ្ញុំមិនគិតរឿងនឹងប្រទេសអាមេរិករដ្ឋនីមួយមានពលានក្រុងខ្ញុំនេះពលានហោះ3ក្រុងខ្ញុំតូចប៉ុន្តែក្រុងពេញហើយអីបានជាគេមានពលានហោះសុវណ្ណភូមិគេអត់កំទេចពលានហោះដងមឿងកំទេចមិនពីព្រោះដោយសារតែសេដ្ឋកិច្ចកើនការធ្វើដំណើរនឹងវាកើនវានាំឲ្យគេថែមមកមួយទៀតនៅកូឡាឡាំពួរដូចគ្នាកូឡាឡាំពួរដោយសារហេតុអីបានជាគេមានពលានយន្តហោះនៅអន្តរជាតិកូឡាឡាំពួរទី1ហើយមានទី2ពីដើមមានទី1ដូចគ្នាចុះពេលដែលគេបង្កើតអាទី2ហើយអាមិនបានគេមិនកំទេចអាពលានយន្តហោះអាទី1ចោលប៉ុន្តែចាំមិនគេកើតអាទី2ដោយសារអាទី1វាចង្អៀតដោយសារអាទី1នេះវាចង្អៀតវាដាក់អត់ចឹងគេសម្រាប់ថានៅកូឡាឡាំពួរហ្នឹងគេបង្កើតមួយទៀតគេចែកអាមួយនៅក្នុងរបាំងអាមួយហ្នឹងហោះអន្តរជាតិចុះឥឡូវយើងត្រឡប់មើលប្រទេសកម្ពុជាវិញអានេះគេហៅថាអន់ថយណាបងប្អូនយើងមើលប្រភេទខ្ញុំស្ដាប់សូនតាអូបានដឹងសេដ្ឋកិច្ចជាតិធ្លាក់ចុះប្រទេសយើងធ្លាក់ចុះពីមានរបស់មានថែមណាដល់សល់តែមួយតែប្រទេសមួយដែលគេសាងសង់របស់អ្វីមួយណាគឺគេសាងសង់ដោយមានទស្សនវិស័យនិងមានតម្រូវការចាំបាច់គឺអីតម្រូវការចាំបាច់ទៅក្នុងប្រទេសកម្ពុជាគឺភ្ញៀវទេសចរសេដ្ឋកិច្ចម្នេះការធ្វើដំណើរបងប្អូនណាបើកាលណាយើងអត់មានភ្ញៀវទេសចរសេដ្ឋកិច្ចការធ្វើដំណើរពាណិជ្ជកម្មចរាចរណ៍ច្រើនណាស់ទោះជាសង់ពលានយន្តហោះនឹងថ្មីឬក៏ចាស់យ៉ាងណាក៏ដោយក៏ជាពលានយន្តហោះរោងគោដែរបងប្អូនរោងគោ